ទស្សនិកជនជាទីមេត្រីចូលមកដល់ដើមឆ្នាំ2024តារាចម្រៀង The Las Swiss បានក្តោបក្តាប់កំណត់ត្រាដែលមានស្នាដៃចម្រៀងឈរនៅលើកំពូលតារាង Billboard 200រហូតដល់ទៅ68សប្តាហ៍ជាប់ៗគ្នាក្នុង13ប្រទេស គំពូលតារាចម្រៀង Pop Thái Lan Swiss <coughs> បានតម្លែតារាចម្រៀង Elvis Presley និងបានជាប់ជាសិល្បករតោមានស្នាដៃចម្រៀងឈលលើកំពូលតារាង Billboard 200ជាច្រើនសព្ដាចប់ចាប់គ្នា។ អលឡ4ឆ្នាំ1989របស់នាងបានជាប់ចំណាត់ថ្នាក់កម្ពុជាដោយឈ ót លឺកម្ពុជាតារាងនោះគឺរហូតដល់ទៅ68សัปดาห์ជាប់ៗគ្នានេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Straight Time នៅថ្ងៃទី2ខែមករាឆ្នាំ2024យោងតាមការចេញផ្សាយព័ត៌មានផ្នែកតន្ត្រីអាមេរិកបានឲ្យដឹងថាបើកើត ជាសព្ទាអារ៉ាប់របស់ TeleSwift គឺឈរនៅលេខរៀងទី1លើកម្ពូលតារាង Billboard 200ស្នាដៃចម្រៀងរបស់នាងបានឈរលើកម្ពូលតារាង68សព្ទាជាប់ៗគ្នានៅ13ប្រទេសដែលធ្វើឲ្យនាងក្លាយជាតារាចម្រៀងទូលមានស្នាដៃចម្រៀងឈរនៅលើកម្ពូលតារាងជាច្រើនសព្ទាបែបនេះកោះចម្រៀងផងដែរថាកំណត់ត្រានេះក λον ងទៅគឺបានទៅលើតារាចម្រៀង Elvis Presley ដែលនៅពេលនោះគឺស្នាដៃរបស់លោកឈរនៅលើ ពុលតារាងរហូតដល់67សัปดาห์ចប់ៗគ្នាក្នុង10ប្រទេស